សួស្តីអ្នកនរគ្នាសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ឆានែល ZavioGaming ថ្ងៃនេះយើងនរគ្នាមកលេងហ្គេម Minecraft Let's play part 3ចឹងនេះយើងមកសង់បន្ទប់យើង craft chest តាក់ថែមធ្វើមកគ្រប់មកបន្ទប់នឹងចឹងយើងទៅជីកឈើតទៀតយើងchest នឹងមិនសំខាន់លើឈើស្អីទេគឺ make បានទាំងអស់ចឹងយើងកាក់ជាមួយរត់ទៅប្លោចយ៉ាអេរមអញមួយជីកទៅក្រោមយើងតាក់មែនអីអត់ផងម៉ែនម៉ែនម៉ែនថ្មធម្មតាធម្មតាមិនមែនដៃមុនណាហីជីកទៅក្រោមវិញវាមិនដែលទេដីដីឈូតមានតែដីអត់ថ្មម្ដងជីកមកខាងនេះនេះតែត្រង់ថ្មទៀតកាច់នេះតែត្រង់ត្រូវចុះទៅមួយដំណាក់កាលទៀតយើងនឹងធ្វើអ្វីផ្លែកអត់មានផ្លែកទេប៉ុន្តែជីកទៅទៅទៅចឹងទៅហូរទៅទៅលើវិញកន្លែងម៉ាញរកខ្ពស់ពេកអីនេះគឺជាតេះតេះដ៏អស្ចារ្យរបស់យើងកាប់ឯងយកទៅបរិភោគកាប់ជាបាក់ខ្មៅមានឈើអត់ឈើធ្វើយ៉ាងម៉េចមើលនេះអត់ឈើក្រាហ្វិកបានយើងដាក់សាច់ជៀមយើងដាក់ដីតាក់តាក់រុំប្រប៉ែទុកយើងតិចតិចយកឈើ3 4ដុំយកមកក្រាហ្វធ្វើបន្ថៅឬរបស់ផ្សេងផ្សេងមកទុកអ្នកនេះលើសលេងអីយ៉ាងមិនសលេងស្អីគេហ្នឹងអត់ដឹងដែរនេះមកឡើយនេះដូចចម្លែកលើសលេងស្អីមែនដុំអត់ទាន់ច្បាស់ទេយើងជីកចូលសិនណូតែអញ្ចឹងអញ្ចឹង20ដុំបានហ20ដុំរួចយើងរត់ទៅផ្ទះទេយកម្ដុំទៀតសិនស្អីគេមិញអីអ្វីហ្នឹងណាតែវាមិនអាចអីយើងមកបិណោះវាមិនតែមផ្លេតវិញនេះមកបាំងហៀលយើងនៅក្រោមពេកនេះទៅយើងចោលជៀមយើងចង់សង់ក្រែ4 5 6 7យកទុក
ដូចម្នាក់ឯងចាស់អឺអានិតជាមដែរហ្នឹងតែចាក់ដាច់ចិត្តទៅយើងយក40ដុំអីយកយក3យកថ្ម40ដុំបានមកកោលសាមហងកោចង់ចូលក្នុងវីដេអូដែរជុំមកតែយើងវិញគឺយើងក្រាស់គ្រប់សម្ភារៈទុក5ដុំទុកប៉ុណ្ណឹងបានតោះ4យើងដាវបថៅអានេះចប់ជីកទៅប៉ុណ្ណោះយកថ្មីទុកទុកអាចាស់ហ្នឹងអីអាចាស់យកទៅបានហើយហើយយើងដុតវាអូយបានឈើចំណាញ់ទាំងឈើចំណាញ់ទាំងអីមក6 chest យកមកកុំអីតែកន្លែងនេះទុកផ្លូវដើមដាក់បីមកកន្លែងនេះគឺនឹងយើងដឹងធ្វើអីដែរមកដាក់ chest បន្ថែមហើយវាក្រោយចាំយើងធ្វើបន្ទប់បន្ថែមមួយទៀតតើវាយកោរអីអាណាត់កោណាយកឈើសម្ដងវាចម្លែកយ៉ាងម៉េចឈើសហ្នឹងមានអីចម្លែកទេគ្រាន់តែ chest ធម្មតាដូចគ្នាយកប្រមាណដុំបតែយកដុតទៅវាចេញខ្ជូងប្រភេទខុសគ្នាហើយសបប្លុកបានប្រមាណហ្នឹងហ៎សបប្លុកជាងបានទៅ6 chest អីមកដល់ដែរនេះ5ទៀតល្មម5ដុំឆើបានចឹងយើងរត់យករត់ខ្លួនឥឡូវយើងបានក្រែពោប្រភេទហើយយើងក្រាស់ក្រែពោប្រភេទមិនមែនថាកាក់ជៀមនឹងអត់អណិតជៀមទេអណិតទេតែធ្វើម៉េចដើម្បីយកក្រែអូក្រែប្រភេទតាន់បានទេនៅមួយទៀតយកថ្មទុកអូស្អីគេភ្លើងបាត់ទឹកសមុទ្រនេះឡយឯតំណងនេះត
tục buồn ấy thua stick này chắc là tiền dạ giật chuông chưa chuông giật tốt giật chuông chưa tục ô chuông chưa này sợt xa xong sợt xa ban bốn chest trên crop ấy mà nè dạ ót tiết nó bị chest dục bạn ta nó cũng bấy mời chị ít đi tập phân động bán này và tục chè riêng theo gì là lấy dục bạn crap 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 đi dây bàn rộng chim trên đi nếu cứ dương đại đọc bó random chè riêng và bánh dân tận nạn thế được bao khóc nè bập kênh hai ơi kênh thôn nó cái đá mục dân tại tích chờ tục vẹn cây tục phát phô tè dưỡng và thơ đội bạn với gia hiên tới ngày lạnh về thì mưa mệt chứ mưa đăng tới tiền này từ to riêng thôm ấy ấy hi đạt lại thông cho mày em mà giờ bảy thấy tư xin thôi mà. Chưa mày về nhỉ trong chơi ấy vậy vậy bạn cho em ô ta cái nó long spin trong đi dò tràn anh ấy dần cái tư rồi tư anh có chơi đây chậm lịch mẹ anh kìa bán stick
ចូលទឹកអំដល់វិញអីសេះងាងនេះហើយយើងទុកយើងមានឆេសទុកកន្លែងនេះទៅឈើដីស្ទីកយើងក្រាស់ថតlike just stick samo craft top stick ke je top moy thot អរគុណអ្នកគ្នាសម្រាប់ការទស្សនា Minecraft Let's Play Part 3នេះចឹងសង្ឃឹមថាអ្នកគ្នានឹងចូលចិត្តខ្លាចតែម្វិញទេបានអត់ហ៊ានស្អីទៅឆ្ងាយចឹងអ្នកគ្នាកុំភ្លេចជួយចុច Subscribe និងនៅពេលដែលអ្នកគ្នាចុច Subscribe ហើយវានឹងលោតសញ្ញារូបបណ្ដឹងមកយើងអ្នកគ្នាចុចលើរូបកណ្ដឹងនឹងផងដើម្បីទទួលបានព័ត៌មានផ្សេងផ្សេងពី channel ZavioGaming នៅពេលដែលយើងផុសវីដេអូទៅអ្នកគ្នានឹងឃើញវាលោតទៅ notification របស់អ្នកគ្នានៅពេលអ្នកគ្នា online អញ្ចឹងអរគុណអ្នកគ្នាសម្រាប់ការទស្សនានៅវីដេអូមួយនេះបាយបាយ